ហើយមិញអង្គការក៏បានលើកអំពីប្រេជីហ្វូដតប្រេជីហ្វូដតនេះគឺគម្រោងសម្រាប់ធារាសាស្ត្រនិងប្រព័ន្ធភស្តុភារកម្មយើងនាំចេញទៅក្រៅប្រទេសក៏ដោយយើងនាំនៅក្នុងស្រុកក៏ដោយយកផលិតផលកសិកម្មពីកញ្ចេះពីស្វាយចន្ទីយកមកលក់នៅតាកែវក៏ដោយបើសិនជាដឹកជញ្ជូនថ្លៃក៏លក់ថ្លៃដែរយើងបង្កើនសមត្ថភាពរបស់យើងក្នុងការកាត់បន្ថយថ្លៃដឹកជញ្ជូននិងបង្កើននិងធានាក្នុងការដឹកជញ្ជូនផលិតផលរួមទាំងផលិតផលកសិកម្មយើងទៅក្រៅបើន័យថាបើតម្លៃដឹកជញ្ជូនវាថោកអញ្ចឹងយើងអាចបង្កើនតម្លៃទិញទៅលើប្រជាពលរដ្ឋរបស់យើងនៅតែធានាភាពគួតចែងនៅផលិតផលយើងក្រៅប្រទេសហើយនេះហើយគឺខ្ញុំសូមអរគុណដាស់ចំពោះប្រជាពលរដ្ឋទូទាំងប្រទេសដែលបានគាំទ្រទៅដល់គម្រោងប្រេងជីហ្វូដតប្រទេសដើម្បីផលប្រយោជន៍ជាតិរបស់យើងហើយក្នុងនោះវិស័យកសិកម្មនិងពោះពីកម្មគឺជាអ្នកបានផលច្រើនជាងគេតែម្ដងនៅក្នុងកិច្ចការនេះ